បាទគ្រប់អនុញ្ញាតជំរាបសួរលោកម៉ែបងប្អូនលោកពូលោកមីងបងអ៊ំបាទជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយខ្ញុំបាទសុកហេងបាទថ្ងៃនេះខ្ញុំបាទបាននាំយកឡាន RAV4 ស៊េរីឆ្នាំ96ពណ៌ក្រហមបាទថ្មីមែនតើបាទទើបបានថ្មីថ្មីក្តៅក្តៅបាទសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំដែលកំពុងស្វែងរកទិញឡានឬក៏ចង់បានជាមួយនឹងពណ៌មីឡានបាទគុំភ្លេចជាមួយនឹង RAV4 ស៊េរីឆ្នាំ96បាទដែលមានផ្លាកលេខភ្នំពេញ PJ4230 បាទឡាននៅថ្មីស្អាតបាទជាមួយនឹងឡាននេះគឺអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទជាមួយនឹងឡានដែលមានឯកសារគ្រប់បាទសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំដែលកំពុងស្វែងរកទិញឡានឬក៏ចង់បានជាមួយនឹងពណ៌មីឡានបាទគុំភ្លេចអាចខលសាកសួរបានតាមរយៈលេខទូរស័ព្ទខ្ញុំបាទនៅក្នុងក្រុមនៃវីដេអូបាទជាមួយនឹងឡាននេះគឺជាប្រភេទឡានដែលមានឯកសារគ្រប់បាទជាមួយនឹងការលេងតុបតែងរៀបរយជាស្អាតបាទថ្មីស្អាតមែនតើបាទទឹកថ្នាំនៅស៊ីនចូលកាប់ 90% បាទដោយពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបានឃើញហើយបាទជាមួយនឹងកាងខាងមុខនេះគឺប្រភេទកាងស៊ីនបាទចង្កៀង7ស៊ីនតែម្ដងបាទទឹកថ្នាំគឺនៅស៊ីនចូល 90% បាទហើយជាមួយនឹងសំបកយ៉ាងថ្មីណាពុកម៉ែបងប្អូនបាទសបកយ៉ាងនេះគឺនៅថ្មីបាទគឺមិនទាន់មានខូចខាតឬក៏ឆ្កូតស្នាមឆ្លេកស្លោអីទេបាទពុនផ្លូវ2021រួចរាល់ជាស្រេចបាទជាមួយនឹងទឹកថ្នាំគឺនៅភ្លឺរលោងចែងចាំងតែម្ដងបាទជាមួយនឹងការបិទកញ្ចក់ UV កាត់បន្ថយកម្ដៅរួចរាល់ជាស្រេចមកកាផ្លេតែម្ដងបាទជាមួយនឹងការថតបង្ហាញជូនពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំឲ្យបានឃើញបាទជាមួយនឹងភិនភាកបាទជាមួយនឹងឡានមួយគ្រឿងនេះបាទគឺធានាជូនឡានថ្មីធានាជូនឡានស្អាតជាមួយនឹងឡានដែលអត់មានបុកប៉ះអត់មានពុកច្រេះបាទឡាននេះនៅថ្មីមែនតែនស្អាតមែនតែនបាទជាមួយនឹងការបង្ហាញភិនភាកជូនពុកម៉ែបងប្អូនបាទជាមួយនឹងឡាននេះគឺធានាជូនឡានថ្មីឲ្យស្អាតបាទជាមួយនឹងផ្នែកខាងក្រោយបាទជាមួយនឹងកង់សកួយគឺនៅស៊ីនបាទហើយជាមួយនឹងផ្លាកលេខនេះគឺអត់មានខូចខាតស្កូតស្នាមអីទេបាទហើយជាមួយនឹងស្តុបអីគឺនៅស៊ីនរបស់បាទផ្នែកខាងក្រោយនេះបាទហើយជាប្រភេទឡានថ្មីឡានស្អាតឡានមូលតែម្ដងបាទប្រហែលបងប្អូនលោកពូលោកមីងលោកអ៊ំដែលកំពុងតែចាប់អារម្មណ៍បាទឬក៏ចង់បានបាទជាមួយនឹង RAV4 នេះគឺជាប្រភេទឡានដែលធន់នឹងការប្រើប្រាស់បាទជើងក្រោមគឺហាប់ណែនល្អមែនតើបាទมันមានទុនបាទជាមួយនឹងម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលបាទដោយពុកម៉ែបងប្អូនលោកពូលោកមីងបានឃើញហើយបាទជាមួយនឹងភិនភាកនេះបាទបាទចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទជាមួយនឹងឡានមួយគ្រឿងនេះបាទអាយុកាលយូរឆ្នាំច្រើនដែរបាទហើយអាយុកាលគឺជារឿងមួយផ្សេងតែសំខាន់ជាមួយនឹងឡាននេះគឺម្ចាស់ដើមគាត់ប្រើផ្ទាល់បាទអញ្ចឹងគឺឡាននៅស្អាតមែនតើណាបងប្អូនបាទម្ចាស់ដើមប្រើផ្ទាល់ហើយជាមួយនឹងឡាននេះគឺម្ចាស់គាត់ប្រើថែបាទឡាននៅស្អាតបាទដូចពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំបានឃើញហើយបាទជាមួយនឹងប្លុកម៉ាស៊ីនគឺនៅថ្មីនៅស្អាតបាទជាមួយនឹងផ្នែកធ្នឹមខាងមុខនេះគឺមិនទាន់មានបុកមានប៉ះទេបាទអត់ទាន់មានបុកមានប៉ះទេបាទជាមួយនឹងក្លុកកលៀតសាច់ដែកជើងបូមគឺនៅថ្មីស្អាតតែម្ដងបាទហើយជាមួយនឹងម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលបាទបងប្អូនបាទម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលបាទជាមួយនឹងសាច់ដែកវិញគឺអត់មានទាស់ចំណុចណាទេណាបងប្អូនបាទអត់មានទាស់ចំណុចណាទេបាទជាមួយនឹងការបង្ហាញជូនពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំបាទជាមួយនឹងអាគុយគឺនៅថ្មីកំឡុងភ្លើងខ្លាំងបាទជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះបាទហើយម៉ាស៊ីននេះគឺជាប្រភេទម៉ាស៊ីនដែលធន់នឹងការប្រើប្រាស់ហើយជាមួយនឹងម៉ាស៊ីនគឺម៉ាស៊ីនស៊ីនតែម្ដងបាទប្រអប់លេខស៊ីនបាទរត់ស្រួលបាទដំណើរការស្ល្អបាទក្នុងការប្រើប្រាស់បាទធានាជូនឡានថ្មីហើយស្អាតតែម្ដងបងប្អូនណាបាទបាទចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតជូនបងប្អូនបាទបាទយើងមកមើលផ្នែកខាងក្នុងបន្ថែមទៀតបាទជាមួយនឹងសាច់ជាន់ជាងនេះគឺនៅថ្មីនៅស្អាតបាទអត់មានខូចខាតឬក៏ស្លេកស្លោចំណុចណាទេបាទនៅថ្មីហើយស្អាតមែនតើបាទហើយជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះបាទជាប្រភេទឡាននៅសំណុំស៊ីនចូល 90% បាទឡាននេះនៅថ្មីមែនតើស្អាតមែនតើណាបងប្អូនបាទហើយខ្ញុំបង្ហាញបន្ថែមទៀតបាទជាមួយនឹងផ្នែកសាច់ជាន់តាប់ឡូបាទគឺមិនស្លេកស្លោមិនទក់ល្ហែកទេបាទនៅថ្មីហើយស្អាតតែម្ដងបាទជាមួយនឹងគ្រឿងជាន់នេះអត់មានពុកអត់មានច្រេះទេបាទបងប្អូនបាទក្លុកកលៀតសាច់ដែកក៏ដូចគ្នាបាទនៅស្អាតអត់មានខូចខាតឬក៏ស្លេកស្លោចំណុចណាទេបាទហើយយើងមើលខាងក្នុងវិញបាទជាមួយនឹងសាច់ជាន់ជាងបាទជាមួយនឹងសំពុកបាទគឺនៅថ្មីស្អាតបាទអត់មានទក់អត់មានល្ហែកបាទជាមួយនឹងសំពុកនេះគឺនៅអែមតែម្ដងបាទ
ជាប្រភេទសំពុកកម្មញ្ញៃស៊ីនណាបងប្អូនបាទតែជាប្រភេទសំពុកស៊ីនកម្មញ្ញៃស៊ីនបាទនៅថ្មីហើយស្អាតបាទអត់មានទក់ល្ហែកឬក៏ឆ្កូតស្នាមទេបាទហើយយើងមើលជាមួយនឹងសាច់ដែកវិញបាទអត់មានពុកអត់មានច្រេះបាទគប់ក្លុកក្លៀតគឺនៅអែមតែម្ដងបាទបងប្អូនបាទចឹងយើងមើលផ្នែកខាងក្រោយបន្ថែមទៀតហើយពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងលេខកូដកញ្ចក់បាទគឺនៅស៊ីនទាំងអស់តែម្ដងខាងនេះក៏ដូចគ្នាបាទគឺនៅស៊ីនតែម្ដងមួយជុំបាទជាមួយនឹងឡាននេះបាទហើយយើងមើលជាមួយនឹងផ្នែកសាច់ជាន់ជាងផ្នែកខាងក្រោយវិញបាទគឺនៅស្អាតដូចគ្នាបាទមិនខូចខាតមិនស្លេកស្លោកមិនទក់មិនល្ហែកទេបាទបងប្អូនណាបាទនៅអែមតែម្ដងបាទជាមួយនឹង RAV4 ឆ្នាំ97នេះបាទនៅជាមួយនឹងផ្នែកខាងនេះក៏ដូចគ្នាបាទជាមួយនឹង RAV4 បាទសាច់ជាន់ជាងថ្មីស្អាតបាទជាមួយនឹងកាមេរ៉ាតាប់ឡូបាទជាមួយនឹងសាច់ជាន់តាប់ឡូគឺអត់មានបាក់បែកខូចខាតទេបាទនៅថ្មីមែនតែនស្អាតមែនតែនណាបងប្អូនណាបាទអត់មានចំណុចទាស់ខ្វះខាតទេបាទជាមួយនឹងឡានមួយគ្រឿងនេះបាទដោយពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំបានឃើញហើយបាទជាមួយនឹងផិនភាកសាច់ដែកទឹកថ្នាំគឺអត់មានចំណុចទាស់ខ្វះខាតទេណាបងប្អូនបាទនៅអែមតែម្ដងបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងក្រោយបន្ថែមទៀតនេះបាទជាមួយនឹងសាច់ជាន់ជាងបាទនៅថ្មីនៅស្អាតបាទអត់មានខូចខាតស្លេកស្លក់ទូលហើយទេបាទជាមួយនឹងសាច់ជាន់ជាងនេះបាទហើយសំពុកគឺនៅថ្មីស្អាតទាំងអស់តែម្ដងបាទជាមួយនឹងសំពុកបាទគឺអត់មានខូចខាតឆ្កូតស្នាមស្លេកស្លក់អីទេបាទហើយជាមួយនឹងយ៉ាន់ស្អាតបាទសបកថ្មីបាទសបកគឺនៅថ្មីមែនតើណាបងប្អូនបាទហើយក្លុកក្លៀតសាច់ដៃគឺអត់ទាន់មានពុកមានច្រេះទេបាទក្លុកក្លៀតសាច់ដៃគឺនៅស្អាតនៅអែមតែម្ដងបងប្អូនបាទអញ្ចឹងយើងមកមើលផ្នែកខាងក្រោយបន្ថែមទៀតបាទជាមួយនឹងផ្នែកខាងក្រោយបាទសាច់ជាន់ជាងគឺនៅថ្មីស្អាតគឺมันមានស្រេចស្លោកទូលហើយទេបាទជាមួយនឹងផ្នែកខាងក្រោយនេះគឺឆ្លាស់ឲ្យធំទលាយបាទអាចដាក់ជាវ៉ាន់ឬក៏សម្ភារៈបានច្រើនបាទរាល់ពុកម៉ែបងប្អូនដែលនិយមការប្រើប្រាស់ឬក៏សម្ភារៈផ្សេងៗតែដាក់តាមខ្លួនបាទតែជារបស់ដែលប្រើប្រាស់ប្រចាំខ្លួនបាទអាចដាក់បានហើយជាមួយនឹងផ្នែកខាងក្នុងនេះគឺកៅអីធំធំឆ្លាស់ទលាយបាទมันចង្អៀតមិនណែនទេបាទជាមួយនឹង RAV4 នេះហើយពិសេសជាមួយនឹងជើងក្រុមនេះគឺនឹងហាប់ណែនល្អមែនតើបាទបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំដែលឆ្លាញ់ពេញចិត្តបាទជាមួយនឹងប្រភេទឡាន RAV4 នេះអាចខសាក់សួរឬក៏អាចមកមើលដល់ទីតាំងផ្ទាល់បាទធានាជូនឡានថ្មីធានាជូនឡានស្អាតជាមួយនឹងឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទឡាននេះគឺជាឡានដែលមានឯកសារគ្រប់បាទពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំនៅឆ្លាញ់ពេញចិត្តអាចខសាក់សួរបានតាមរយៈលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមនៃវីដេអូសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងអ្នកគ្រប់គ្រងតាមបណ្ដាញសង្គម YouTube កុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជាវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ។